បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកព័ត៌មានបាទស្ដីអំពីកូនរបស់សម្ដេចតេជោហ៊ុនសែនគឺលោកហ៊ុនម៉ាណិតមកជំរាបជូនដែលមានចំណងជើងថាគូឲ្យគោរពណាស់កូនប្រុសសម្ដេចតេជោគឺជាបាទសំទោសតេជោគឺឯកឧត្តមហ៊ុនម៉ាណិតបានបើកម៉ូតូកង់3ដឹកកូនដើរលេងតាមដងផ្លូវយ៉ាងសាមញ្ញបាទមុនចូលស្ដាប់ព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទឯកឧត្តមហ៊ុនម៉ាណិតគឺជាកូនប្រុសទី2ក្នុងចំណោមបងប្អូនប្រុសទាំង3ដែលជាកូនរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនតនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាឯកឧត្តមហ៊ុនម៉ាណិតមានបងប្អូនចំនួន5នាក់ប្រុស3ស្រី2ហើយឯកឧត្តមហ៊ុនម៉ាណិតជាកូនទី3ក្នុងគ្រួសារតន្ទឹមនេះផងដែរឯកឧត្តមហ៊ុនម៉ាណិតបានមានកូនចំនួន5នាក់និងមានតំណែងជាច្រើនក្នុងជួររាជរដ្ឋាភិបាលក្នុងនោះលោកគឺជាឯកឧត្តមឧត្តមសេនីយ៍ឯកនិងជាអនុប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយខេត្តកំពង់ចាមនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវអាចារ្យកិច្ចនៃក្រសួងការពារជាតិហើយក៏ជាបុគ្គលសាមញ្ញជនមួយរូបនៅក្នុងសង្គមដោយតែងតែបង្ហាញភាពរស់នៅបែបធម្មតាបើទោះបីជារូបលោកមានឋានៈខ្ពង់ខ្ពស់យ៉ាងណាក្ដីជាស្ដែងដោយកាលពីរសៀលថ្ងៃមិញនេះទី13ខែវិច្ឆិកាឆ្នាំ2019ឯកឧត្តមហ៊ុនម៉ាណិតបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីផ្ដល់សុភមង្គលជូនដល់កូនកូនជាទីស្រឡាញ់របស់លោកទាំង5នាក់ដោយបានធ្វើជាអ្នកបើកម៉ូតូកង់3ជូនកូនរបស់លោកជិះកំសាន្តលេងក្នុងនោះផងដែរឯកឧត្តមក៏បានជាប់សារមួយឃ្លាថាកូនកូនឲ្យប្រើបើកតាក់ស៊ីល្ងាចនេះបើមើលក្បាលពស់ពិតជាធំបើមេតូចថាឲ្យបើកគឺត្រូវតែបើកបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា